cái son chương vĩnh. Để là pan, mình cả tuôn, là po, cả là tan. Được là. Cả mình, Elia. Chơi, là lan tuôn. Chạp lan lan mau. Là mau, bây giờ anh tên nha. Chơi nằm nạ lỡ. Chạy phong. Chạp lan. Rồi, cậu lại cứ bàn sử dụng. Ờ, cậu lại nha, Cả mình, Elia. Lô nốc, bố cú. Nè, bố kia ọt mau tên nha. Chơi nằm nạ tờ chạp lan, bố dưỡng phải nhắm nha. Chơi nằm nạ tờ lửa lăng. Đi pa lan. Bên nà tuôn Cà mên Ê rì gia Ê lì lan Bà nè Rồi bỏ lúc vô tư Hai chân đầm nà lưu lăng tên á Bộ dưỡng tên cà sổ phong Chạm nà Ta chân đầm nà Lạ bu bơ cô Ê rì gia Mù pan Pà la tan Ê lì lan Nì Nì Vô tư bên trăm tư Vô tư bên trăm ban á Vô tư chừng rạy vô dương ai trên đầm nào ở bàn hơi bởi dương mình trên đầm nào ở tê chứ ba chữ slap mình khàn tê bởi chơi lan ở chắp lan cho lô bởi chắp lan lan bạc ở lập bươn tay bà năng tê ấy Pe tu dah kerong banil, puyung terterang terselak kerong terbedong teh. Mika itu selak kerong. Saya meneripkan cuma itu saya lupa. Bawang dan tutul kau terkerum jahat. Mấy bạn chỉ chụp lan cả đa phơi chẳng được Biết chứ cái mà các bạn có bóng chụp bạn phơi lan như thế nào Được chụp lan thôi sao Bởi chứ mà cho xâm lập sát tức cái chụp lan được nè Hay mấy bạn chụp bạn phơi lan như chẳng được chẳng là lấy Lô, mình sẽ chạy tên Mình sẽ chạy tên Lô, cô ta chết đầm nát thôi Bóng phía, bỏ bán đây À lưu lát thôi Nhưng thật ra mục tiêu nữa Mình anh bóng bán đi Mình có một chạm bác lát thôi Bác bóng phía tầm đó tới tròn ghét thôi Chạy lát thôi À lươn Bóng phía chạm lát thôi Không bỏ ông chú Mình anh cho bác thôi Mình mới sẵn chạy đi cầm chút bóng gì thở đó Chạm lát, bóng phía tư Chạm bác mát bóng phía tầm đó Chọn ghét thôi Bóng phía tầm đó thôi Bóng phía tư Bóng tư Mặc kỳ
សូនីមកកយកំប្រាខ្លួនបាត់ទេអេណាមកគេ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 สุนีสุนีฉับยกมาคีหรือล้างมั้งมาคีมาคีมาไกลกระบะเจงจึงมาคณีให้มากกอยมักกี้มากกอยมักกี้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 มักคอยยืนช้ำใจพี่ดิเธកូនស្រីកូនផ្ញើសារឲ្យអ្នកណាគេនឹងប្រយ័ត្នអស់លុយទូរស័ព្ទទៀតទៅម៉ាក់ខ្ញុំផ្ញើសារទៅឲ្យមិត្តភ័ក្តិអន្តាអញ្ចឹងតើបានជាចេះតែអត់លុយចាយបែបនេះជីជួយខ្ចប់ចំណីដែលខ្ញុំចូលចិត្តឲ្យផងណាអានឹងហើយខ្ញុំត្រូវការមួយនេះអានេះអានេះខ្ញុំដែរជួយរៀបចំខ្ញុំផងចុះអានេះមិនឆ្ងាញ់អត់ទេទេអត់អីទេបាត់សាច់ឆ្កែទៅតែបញ្ជូនមកដល់នៅថ្ងៃនេះទេប៉ុន្តែរសជាតិឆ្ងាញ់ណាស់អញ្ចឹងវាខ្ចោស្រួលបើខ្ញុំមកយកដូចធម្មតាហ៎ហើយចុះមានហតដកទីហើយខ្ញុំត្រូវការប្រហិតខ្ញុំត្រូវការហតដកប៉ុន្តែប្រហិតនេះវាលេសាច់ជ្រូកមិនដេកទេគ្មានអ្នកណាឃើញទេជួយផងណាបាយពីរកញ្ចប់ផងបន្ទាពីរទៀតបាទបងដឹងទីថៃតែរបស់យើងហាក់ដូចជាមានអាចកំបាំងខ្ញុំអាចមើលដឥងថ្ងៃមុនខែខ្លួនធ្វើអ្នកគ្រូពេទ្យឥឡូវចង់ធ្វើស្អីទៀតធ្វើជាអ្នកបន្លូតកូនខុសច្បាប់នេះទៅផ្ទះចាស់ងងើតហើយទៅផ្ទះចាស់មិនអីទេដុកទ័រខ្ញុំមានកិច្ចការត្រូវធ្វើទីអូខេសប្តាហ៍ក្រោយនេះមែនទេដុកទ័រប្រហែលជាត្រូវការខ្ញុំជួយខ្ញុំធ្វើកិច្ចការរបស់ខ្ញុំរួចរាល់អស់ហើយណាបានអញ្ចឹងទៅផ្ទះចាស់ខ្ញុំចេះចាត់ចែងហើយទៅផ្ទះចាស់
តាចាចាតាផ្ទះចាអូព្រះហើយដុកទ័រខ្ញុំភ័យលុះព្រលឹងអស់លេងហើយណាមិនអីទេដុកទ័រខ្ញុំទៅឥឡូវហើយតាមើលគាត់ចូលចិត្តគេងពីពេលមិនអាចទេគាត់ចូលចិត្តព្យាបាលអ្នកជំងឺនៅពេលជប់ពេលខ្លាំងតែងតែមានរបាយការណ៍ថ្មីថ្មីទៀតផងណាអេចូលមានទៅតខុសអីទៅហើយចុះហាត់អីមកតពេលជប់ឬមួយពួកគេមានអីបិទបាំងចុះបើពេលថ្ងៃគ្នារវល់ធ្វើការធ្វើមិនទៅអត់ទេខ្ញុំជឿជាក់ហើយខ្ញុំក៏អាចដឹងច្បាស់ដែរពេលម្នាក់នឹងច្បាស់ជាមានអីមិនស្រួលហើយនិយាយត្រង់ទៅគាត់ថែមទាំងមានលេខកូដស្អីថែមទៀតផងណាដឹងដែរទីលីមិនក៏អូនគិតថាគេជាមនុស្សបែបហ្នឹងបងចង់ជឿយ៉ាងម៉េចក៏តាមចិត្តចាំមើលថ្ងៃណាមួយគង់ទៅដឹងទេប៉ូលីសច្បាស់ជាចាប់ខ្លួនគាត់មិនខានធ្វើបែបនេះវាមិនខុសពីអ្នកសរសេរប្រលគាត់នោះទេនាំមកជិះក្បាលអីចង់ភ្នាល់ហ៎ឥឡូវដាក់250ដុល្លារយ៉ាងម៉េចដែរល្អទេប្រាប់ឲ្យហើយខ្ញុំចូលរួមទេណ៎ណាតើខ្វល់ថាគាត់គឺជាអ្នកប្រលូតកូនខុសច្បាប់នោះគឺវាគឺជាជីវិតរបស់គេមិនមែនជារឿងរបស់យើងទេមកកយឯនិយាយនេះបានន័យថាម៉េចហ្នឹងនៅក្នុងព្រះវិហារគេតែងតែទូមានទូមាននៅព្រះវិហារគេតែងទទួលមានឲ្យយើងជាផុតពីការនិយាយដើមគេយកចិត្តទុកដាក់នឹងការងារឥឡូវនិយាយស្អីទៀតហើយរឿងនេះជាមិនអាចអង្គុយនៅស្ងៀមបានទេទោះមិនមែនជាសាច់ឈាមរបស់យើងក៏ដោយហើយចុះខ្ញុំមានបាននិយាយពីរឿងដែលកើតឡើងចំពោះប៉ារបស់យើងទីបងមិនជឿទេថាគេធ្វើចំពោះមិត្តភ័ក្ដិរួមការងាររបស់គាត់មានបរិសម្នាក់គូអាណិតលុតទម្លាក់ទៅលើអាគីរួចហើយប៉ាគាត់បានទៅជួយខ្ញុំសប្បាយចិត្តណាស់ឃើញប៉ាជីវិតរបស់គាត់គាត់ចូលចិត្តទុកដាក់នឹងការងារនោះគាត់មិនមែនធ្លាក់ទៅលើអាគីនោះទេយើងចាំទេគ្រួសារយើងនឹងគឺជាវីរៈបរិសក្លាហានឯងមិនត្រូវនិយាយអញ្ចឹងទេមកកយសំបីតែម៉ងក៏គាត់មានចិត្តសប្បុរសដែរគាត់សុកចិត្តជាប់គុកដោយសារតែអ្នកដតីនឹងមែនហើយចំណុចនេះគឺមានជម្រើស3មួយគឺស្លាប់2គឺជាប់គុកទី3គឺពិការដៃដូចជាខ្ញុំនេះខ្ញុំចង់មានដៃទៅពីរមិនចង់ពិការដៃទេជ្រុលពេកហើយមនុស្សឯណាដៃមួយបើអញ្ចឹងមានតែកាត់ដៃម្ខាងចោលទៀតត្បងទៅអ្នកណាក៏ត្រូវការដៃទាំងពីរដែរមែនទេព្រះហើយសពទោះអេទៅណាយើងកំពុងតែរងចាំបងមកកោយពួកយើង3នាក់បាននៅជុំគ្នាហើយឯពីមលូយល់សពអក្រក់ទៀតហើយមើលទៅ
ยังปราภัยถ้ากู้จะจุดด็อกเตอร์เอาที่เป็นเด็ดเบอร์สันเตอร์ดำไปตีนทำลิฟเอ๊ะอัดเซ็นฉลาดនាងមកជួចជុលឡើយនាងណែនាំឲ្យខ្ញុំស្គាល់នៅទីនេះម៉ាស៊ីនត្រជាក់ឡានរបស់ខ្ញុំវាអត់ត្រជាក់សោះដល់តែលេខ8ឌីវីនាងមកបានខ្ញុំលូស្ទើកែអ្នកគ្រូប៉ាត់គឺជាអ្នកអូគេនេះឈ្មោះថាម៉ាកយជាប្អូនប្រុសរបស់នាងសួស្ដីទុកទីនោះសិនហើយពេលណាខ្ញុំរួចដៃចាំខ្ញុំជួយមើលអឺត្រឹមរសៀលថ្ងៃស្អែកអាចទៅរួចទេខ្ញុំប្រហែលជាធ្វើនៅម៉ោង5ម៉ោង6បើសិនជាវាខូចធម្មតានោះអឺចាំមិនអីទេខែស្អែកខ្ញុំមកទទួលអញ្ចឹងមិនអីទេចាំខ្ញុំជួយជួយជួយស្អែកមិនអីទេណាបើមិនយល់តោះទេចាំធ្វើរួចខ្ញុំយកទៅជូនដល់ផ្ទះក៏បានតែកុំឲ្យពិបាកទៅថាយប់នេះមិនបាច់ទេចាំខ្ញុំផ្ញើសារប្រាប់ពេលដែលខ្ញុំមកទទួលអរគុណត្រៀមខ្លួនយក1000ចាយឲ្យទៅ1000ណាមិន500ទេអញ500បោះនឹងសួននេះ500ប្រហែលជាវក់នឹងលបាយហើយមើលទៅសប្តាហ៍ក្រោយជួបគ្នាទៀតនាងជួយណាត់សេរីលឲ្យខ្ញុំនៅថ្ងៃអង្គារផងអូខេថ្ងៃអង្គារអូខេថ្ងៃអង្គារដឹកតើដឹកតើជួយបងប្រុសខ្ញុំផងខ្ញុំសុំវល់គេមិនដឹងថាគេមានអាការៈចម្លែកនោះទេឃើញទីដាស្រាលក្នុងសួនច្បារគេតែពេលសម្លឹងមើលប្រច័នហើយមានគេប្រាប់ថាដុកទ័រអាចជួយគេបានណាជួយគេផងទៅដុកទ័រមិនអីទេយកគេចូលទៅក្នុងពេលអរគុណហើយដុកទ័រតែអឺឈប់សិនដុកទ័រគាត់ជាគ្រូពេទ្យបង្កើតកូនមិនក៏មិនទៅរកគ្រូពេទ្យផ្សេងវិញទៅដុកទ័រដុកទ័រដុកទ័រនាងខ្ញុំមានជំនាញផ្សេងទៀតច្រើនណាស់ហៅថាអារ៉ាកូត្រហូប៊ីនេះគឺជាជំងឺចុងក្រោយរបស់ខ្ញុំអ្នកស្រីទៅផ្ទះទៅអញ្ចឹងទៅចុះដុកទ័រស្អីគេអារ៉ាគូត្រូហូប៊ីអារ៉ាឈូអារ៉ាឈូអូស្អីគេអារ៉ាអេអេអេអូអូអូដុកទ័រអុចគេយ៉ាងម៉េចទៅហើយខ្ញុំមិនចង់ព្យាបាលទាំងតកកហល់បែបនេះទេលោកសាឡាតប៉ុន្តែតាមមើលអ្នកជំនួយប្រហែលជាទៀមទាឲ្យគាត់សម្រាប់ព្យាបាលនៅ clinic ដើម្បីជាការតាមដានរកមូលហេតុដែលនាំឲ្យគាត់មានអាការៈបែបនេះតើគេមានជំងឺអីឲ្យប្រកាសទេគេមិនអាចទៅធ្វើស្អីនោះទេក្រៅពីលេងកុំព្យូទ័រហើយនឹងគេញ៉ាំហតដកតែប៉ុណ្ណោះតើពីម្សិលមិញនេះគេញ៉ាំហតដកអស់ច្រើនណាស់ដឹកទៅមែនហើយសុខភាពចំណីអាហារវាជាប់ពាក់ព័ន្ធទៅនឹងបញ្ហាជំងឺផ្លូវចិត្តតាមមើលវាប្រហែលជាធ្វើទុកទៅដល់កាពះនិងពោះវៀនធំដែលធ្វើឲ្យគាត់ឈានដល់អាការៈគ្រប់គ្រងអារម្មណ៍ខ្លួនឯងមិនបានគឺទាំងអស់នេះហើយដែលគាត់គ្រប់គ្រងអារម្មណ៍ខ្លួនឯងមិនបានអូអ្វីដែលខ្ញុំចង់លើកឡើងគឺបោះចោលហតដកនោះទេហើយថ្ងៃក្រោយកំពេញឲ្យគាត់ញ៉ាំទៀតអូអូខេអូខេថ្ងៃស្អែកជួបគ្នាណាដុកទ័របាយបាយអើយបាយបាយដុកទ័រពេលណាទៅមានការត្រួតពិនិត្យជាផ្លូវការផលិតផលកំពុងតែរីកចម្រើនមនុស្សជាច្រើនពលដល់ចំណីអាហារនេះគឺជាដំណឹងល្អតាមមានអ្វីថ្មីទីមិនអីទេចាំខ្ញុំទូរស័ព្ទទៅម្ដងទៀតអរគុណyou
ทางพลายตรวจเป็นนั้นมันตอนบันตลับมาปีกลายเวงตีนี่จีปัญหามุ้ยทนทนนะก็มารำไอ้จำได้ยัยจะมวยนังโลกวิซาปัดดอดับนังนี้อัตเรียนจะมองบุบบีแบบนี้กรุธนาคลังนะทนายสายจำนังในยัยจะมวยเนี่ยเยอะมันจังไอ้เกมาเปะปอนตีอปกรณ์ในปราพิจารณ์คือสแตนลูกป้าระบอกเชื่อมันสอนตกอ้อยปันแต่ขยำจีนได้สมรภูมิการต่างอ่อนนี่หายแต่ปัญญาปันนี่ติดพองรู้จิตช่างง่ายช่างง่ายเหมือนเต้นรูปมนต์ดามระดาลไปติตามการปฏิวิจิรูปมนต์ระบาดปากยำแต่ขยำมีการอัปเดตมันติดมันโดนไม่ได้จับตั้งไปโลกบาปมกระบอนี่คือมีนาสรกปรากฏประเจนขึ้นจิตเจริญชีวิตใช้คืออาชีพกรรมพลัดสัตว์ล้วนขนมตีสานี่นะส่งตกเขียวพบจะรำมันแต่ยังไม่ปวดขวายลุงจะไปสาจอกเขียวขึ้นลุงไปสาปักเชื่อไปอัดตะวินเต้เอ้ยก็หาเขียวทันโลกไอ้หาเขียวแต่ปปีบาทเฮ้ยสำนักตะวินเต้เด็กกินไม่ชุนลงมาการตรวจเป็นได้จงกระตันหันจะปีบาบันเต้เฮ้ยนั่นเลยลูกดังทาสว่าเวรใหญ่ทาจะไม่เตี้ยลือทาเอออาวันดีดีหนาตระกาหาทนายตรองบันไทม์แต่เกมมันตอนตลอดมาเวนตี้เกมมันมังหายหมกเตี้ยเตี้ยนะเมื่อเธอลงไปเช็ดตัวเช็ดหอนดอนนี่นะนี่จะจานติดตามันเจ็บปีศาจติดเช็ดฉันเด เมื่อมันเติมในจังหวะจำนวนการลาปนตีคือยึดกระปงแต่ทั่วอ้อยแกงเงียระบายยึงเริงมอมแหลกหายก็มันสำหรับตะปูยืดแต่สำหรับปูโรเรมอนแต่หายชีพิเศษสำหรับมนุษย์ตู้จังปีพบโลกเดียดพจะไปอัดดังนาตุนสับมอตีเดี๋ยวเสียมือทานในนาชิสตระระบายเล็กเล็กเล็กแม่บาดหายมาประเปิลหายซัมเตอร์จะมันบันเดอร์มันมันตอนบันทอตีชอบเตอร์อะไรประจัดใจยึงอัดดังทันแน่นานในปีกลางขนองขนองเรือนิตีบ้านหายต่อยึงตีหยามไปเตอร์
chi mà chả ơi nị cả sấy nưng đọc tờ thưa sấy nưng kì chẳng thưa sấy hả anh nơi nghiệp này mà tao bật bật một nữa bật một từ ban chụp sân bật một tay từ bè chim trả ơi một kia cầm phong tập viên rừng sài cạn lắm ta kia miền trung ngư sài hai doctor kia thưa sài kia ba chị chụp hai bè chim trả chuỗi bộ trưởng pháp bè ơi bè hai bè lục mình nhìn thấy nam tê mẹ tê tặng smart đèn đừng nó chưa mà chửi lục hay nè mình miền bảy hà chưa ăn nè vừa chẳng mạch tới tự ai chịu phật cái cường nhiên vừa chẳng mạch tự ai kịch phật cái cường nhiên ban vừa chẳng mạch tới Abby Abby nè mẹ chạy mà lệch nè mà nè mình cứ nè mình nè mình à bi nè mình nè mình à bi nè mình chân chắp chân chân tên này tê Abby, Abby, bên nào bên kia, Abby, chân chặt chân cái tên này tay. Ở dưới chỉ đẹp tục tốt Át đi Rạp thai chẳng chênh tớ ปรับก่อนไอ้ดังเต้ខ្ញុំបានបន្ថែមឧបករណ៍មួយចំនួនអស់ចាស់ខ្លះណាស់ហឹមปรับគាត់ពីរបៀបជួសជុលទៅនេះទៅល្វីមានប្រដាប់ខួងហើយនិងតំពក់ទៀតផងតំពក់អញ្ចឹងមានទស្សនៈមើលតើវាមានប្រសិទ្ធភាពប៉ុណ្ណាទៅឲ្យចុះលុយថ្លៃប្រមាណប្រហែលត្រឹមជាកោមុនប្រាំរយដុល្លារហើយពិសោធន៍មើលនៅក្នុងសួនថ្ងៃស្អែកពិសោធន៍ក្នុងសួនណាគឺប្រើសម្រាប់ខុនសិត
ជូនលោកអភិបាលប្រាទាំងចំណីអាហារល្អតើនេះយកទៅល្អណាល្អណាអូនល្អពីដំបូងគឺមួយទឹកសិនទៅដាច់ភ្លើងដាច់ដែរហ្នឹងមិនគន់ចឹងដល់ការស្អីចេះការស្អីហ្នឹងមកដាច់ភ្លើងអីពេលយំចឹងចំណាយថ្មក៏ចិត្តអស់ទៀតបានឃើញនៅទាំងពីរច្បាស់ជាមិនជឿទេព្រះហើយព្រះហើយយើងមិនដឹងថាដុកតាឲ្យលឿនឡើងចូលក្នុងបញ្ញត្តិទៅពួនទៅលឿនឡើងចូលក្រោមចូលក្រោមតុកម៉ាម៉ាចូលចុះចូលចូលទៅលឿនឡើងចូលក្រោមតុកទៅឲ្យលឿនឡើងលឿនអូកេជិនណាហ៎បងស្រីបងកំពុងធ្វើសិនចាំមិនមកបងគីនីបងយកច្រឡំទេនាងមិនមែនជាអ្នកបលូតកូនខុសច្បាប់នោះទេណានាងជាពួកអាស្វាងឈប់និយាយទៅនាងគាត់នៅទីនេះតានិយាយមិនចេះខ្មោចអៀនទេអ្ហ្មងគាត់និយាយត្រូវអូគាត់ពិតជាអាស្វាងមែនទេដុកទ័រយើងមិនដឹងទេពួកគេប្រហែលជានៅមានជីវិតគេមិនអីទេពួកយើងនឹងជួយលោកដុកទ័រហើយយើងនឹងប្រាប់ទៅពួកគេគ្រប់គ្នាបងស្រីបងស្រីចង់និយាយពីអីគឺនាងចូលអានទៅបន្ទប់របស់នាងទៅត្រូវហើយនាំគ្នាចូលបន្ទប់លេខអ៊ីនធឺណិតក្នុងបន្ទប់ទៅលឿនអូយប៉ុន្តែផ្លើងដាច់បាត់ទៅហើយហ្នឹងនៅទាំងពីរយ៉ាងម៉េចហ្នឹងឈប់និយាយទៅដាក់របស់អស់នឹងចុះនេះគឺជាបញ្ហាធ្ងន់ធ្ងរណាស់ចុះបើសិនជាយើងភ្លាត់ស្នៀតញ៉ាំហតដកនោះគិតចាំម៉េចទៅហ៎ដុកទ័រតែយើងញ៉ាំហត់ដកអស់ប្រមាណទើបឆ្លងដូចជាគេបើតាមអ្នកជំងឺរបស់ខ្ញុំមួយស្បាមគឺមានហត់ដកចំនួន10តើវាយ៉ាងម៉េចនេះមិនមែនជាបញ្ហារបស់យើងនោះទេមកកោយឯងមិនលឺនាងនិយាយទេអីនេះគឺជាបញ្ហារបស់យើងបញ្ហាគ្រប់គ្នាដែលត្រូវតែដឹងបងពូទៅប្រើខួរក្បាលបងមិនអាចទុកចិត្តគេពេកទេបើពិតជាអញ្ចឹងមែនឆាប់ចេញពីទីនេះភ្លាមទៅលឺឡើងយើងត្រូវតែឆ្លងជាមួយគ្នានៅពេលនេះម្យ៉ាងទៀតគ្រួសាររបស់នាងត្រូវគេសម្លាប់អស់បាត់ទៅហើយតែគេនឹងក៏សម្លាប់គ្រួសារយើងដែរឈប់សិនគ្រួសារស្អីក្រែងសូនីស្លាប់នៅក្នុងគ្រោះថ្នាក់នោះអីនេះចេញពីទីនេះមុនទៅខ្ញុំនឹងសម្លាប់នាងប៉ុន្តែប៉ុន្តែស្អីចេញទៅដុកទ័រនេះខ្ញុំរៀនសិនហើយឈប់សិនដុកទ័រឈប់ស្ដាប់ខ្ញុំណាខ្ញុំមិនមែនជាស្ត្រីរបស់លោកគ្រួសាររបស់ខ្ញុំត្រូវគេសម្លាប់ដោយសារតែខ្ញុំជឿលើពួកគេខំទេតែគេសុំឲ្យនាងជួយកុំសម្ាយបានខ្ញុំទៅវិញហើយជប់សិនដុកទ័រអ្នកណាជាអ្នកនៅពីក្រោយក្នុងរឿងនេះហ៎ព្រះហើយមកកោយមិនក៏មិនព្រមស្ដាប់គ្នាសិន
បោកដង្កេពួកយើងជាមនុស្សរស់នៅក្នុងត្រកូលក្លាហានចោអាននឹងឯងឯងត្រូវតែដឹងថាមានរឿងអ្វីកើតឡើងម្ដាយរបស់ឯងគឺជាមនុស្សក្លាហានមិនដូចពួកគេទាំងពីរអ្នកនោះទេម្ដាយរបស់ឯងក្លាហានខ្លាំងណាស់ក្លាហានខ្លាំងណាស់ដឹងទេម៉ាខ្ញុំតែដែរចាំមិនខូចគាត់ទេបើគាត់ចង់ស្លាប់ឲ្យគាត់ទៅស្លាប់ចុះឆាប់នាំព្រាមកវិញព្រាមមកអេអ្នកក្រាននេះហើយយ៉ាងម៉េចហើយព្រះហើយគ្រីមានធ្វើស្អីចំពោះគេទៅអាមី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 នាងសម្រាប់ប្អូនប្រុសរបស់ខ្ញុំអីនាងនាងសម្រាប់ប្អូនប្រុសរបស់ខ្ញុំអីហ្នឹងហ៎មិនដឹងរឿងនេះទេមិនដឹងនិយាយទេយល់ទេនាងសម្រាប់វាមកពីនាងអាឡេសិនត្រាបើគ្នាវានាងត្រូវចាប់ខ្លួនហើយអោះមិនអីទេមកកោចមកកោចមកកោចសូនីត្រូវបលិសចាប់ខ្លួនបាត់ហើយយើងប្រាប់គេប្រមាថដងហើយថាឲ្យគេបិទធ្វើឲ្យចិត្តចិត្តចាតែគេមិនស្ដាប់គេបើធ្វើចំហបែបហ្នឹងចុះបើមានកញ្ចោមកគិតយ៉ាងម៉េចជាពិសេសចោលកញ្ចោបាត់ទៀតអេចុះមានតែស្អីឲ្យវាមកខ្ញុំក៏ពុតរត់ចាំពួកអស់នឹងស្រាប់មិនក៏ឯងបច្ចេកឬពីបែបហ្នឹងឯងកំពុងចង់និយាយពីស្អីហ្នឹងបាទកុំទៅពួកអស្វាអស់ហ្នឹងយើងក៏មិនបាយពីសុនីតដែរនេះជាផែនការល្អអញនិយាយត្រូវតាមពិតសពថ្ងៃមិនចង់រស់ទេអាយឃើញថាយើងសុខចិត្តពុំមករហូតដល់ថ្ងៃនេះហើយចុះអាយវិញមិនគិតចង់តស៊ូជាមួយពួកយើងខ្លះទេអ្ហ្មងអេបើយើងរួមគ្នាបានជាកម្លាំងមួយហើយយើងបានសរសឹកឲ្យស៊ូនីគឺឯងរួមជាមួយយើងយើងគិតថាថ្ងៃណាមួយប្រកាសជាបានសម្រេចឯងគិតដូចយើងទេជីវិតមនុស្សគេមិនផុតពីការស្លាប់ទេតែយើងស្លាប់ក្នុងការតស៊ូក៏រដីប្រឡនដូចកាំងដានសូរ៉ានោះវាយ៉ាងម៉េចអ្នកស្រីចង់មានន័យថាឃាតករលួចបានពីកាលខ្នងហើយចូលលោកស្រីមានស្គាល់មុខមាត់របស់គេទេលោកប៉លីឲ្យខ្ញុំស្គាល់ផុនភាកគេយ៉ាងម៉េចទៅបើពួកគេសុទ្ធតែប្រែកាឡាខ្លួនលោកក៏ជាមនុស្សមកពីខេត្តពីតែយ៉ាងដែរលោកប្រហែលជាលឺរឿងរ៉ាវពួកអាស្វាងនោះហើយអត់ដឹងហើយគឺកំពុងស្រាវជ្រាវស្លាក់ស្លាមនៅកន្លែងកោសហើយនោះរឿងនេះដុកទ័រគាត់ព្យាយាមដើម្បីជួយសង្គ្រោះក្មេងម្នាក់នោះរហូតមកប៉ុន្តែពួកនោះបានតាមពួកយើងមកដល់លើដំបូលពួកគេម្នាក់នោះបានផ្ដួលបង្គោលភ្លើងដែលជាហេតុធ្វើឲ្យងងឹតសូន្យសងតែម្ដងអេអើយចុះលោកស្រីដឹងឡើងទៅលើដំបូលនោះយ៉ាងបីកើតប្រហែលជាភេកាឡាជាបាក់សៃឲ្យមើលទៅមែនមែនប៉ុន្តែមានតែដុកទ័រម្នាក់ទេខ្ញុំមិនមែនជាពួកអាស្វាងទេលោកប៉លីលោកប៉លីលោកប៉លីខំគ្រូអាស្វាទាំងពីរជាមួយនឹងពួកយើងនេះមកពួកយើងចង់ឃើញគូតអាស្វានោះដុកទ័រសំទូដុកទ័រកុំប្រកែកប្រកាន់អីណាដុកទ័រមិនអីទេឲ្យគេថាចុះដល់ពេលដែលយើងត្រូវស្លាប់ហើយពួកគេមកហើយAh!
Mais pas ça te bide. Chọn chân, không có chọn mỏng. Anh lên, anh lên. Này, hãy chọn chồng nú. Này, chồng, chồng, nè. Xong tâm lẽ à bớt cha. Xong tâm lẽ à bớt cha. Cốm sầm lấp khi ông ខ្ញុំរីករាយណាស់ដែលមានឱកាសបានជួបអ្នកទាំងអស់គ្នានៅទីនេះឆ្លោតនឹងសម្រួលពួកយើងសិនមកចាប់បញ្យលមកមនុស្សរបស់លោកហេតុអីបានជាទៅដល់ផ្ទះរបស់បាទនេះវាខ្ញុំនិយាយទៅតែជាការពិតទេដែលលោកស្រីបានបំពេញច្បាប់របស់យើងបើឲ្យមនុស្សប្រើកលាខ្លួនមកជាមនុស្សអំបូររបស់យើងត្រឹមត្រូវវាជាការពិតលុយចេញពីបុលគៀបតតែម្ដងហើយគិតថាលោកជាមនុស្សម្នាក់ក្នុងចំណោមពួកយើងគួរស្រ័យដែលលោកត្រូវទទួលខុសត្រូវ អរិយជំនន្តឡៃបងប្អូនជាទីគោរពនៅពេលនេះខ្ញុំសូមសន្យាចាប់ពុំមុខចាប់ពីពេលនេះតទៅខ្ញុំតនីថាមិនមានការកាត់សម្លាប់ទៀតទេនៅពលលោកបណ្ដឹងមិនមានចិត្តលើទីពីឡើយអ្នកទាំងអស់គ្នាដឹងទេទោះបីជាខ្ញុំមកពីអាមេរិកបើយើងជាមនុស្សដូចគ្នា ខ្ញុំនៅចាំបានថាបងប្អូនធ្លាប់គ្រូឪពុកខ្ញុំខ្លាំងណាស់មែនទេនេះដែលសារតែភាពឆ្លៀសវៃរបស់លោកប៉ាខ្ញុំគឺធ្វើឲ្យអ្នកទាំងអស់គ្នាគោរពក៏រហូតមកដល់ពេលនេះហេតុដូច្នេះដើម្បីបន្តវិញកិច្ចការរបស់គាត់បន្តទៀតខ្ញុំក៏ត្រូវបានទទួលការគោរពដូចគ្នាអនុញ្ញាតឲ្យខ្ញុំបានដឹកនាំសមិទ្ធិផលរបស់គាត់អនុញ្ញាតឲ្យខ្ញុំ Thank you.
នៅទីនេះទេខ្ញុំគិតធ្វើយ៉ាងម៉េចទេខ្ញុំមិនដឹងថាទៅទីណាទេខំមកពីខ្ញុំនាងនៅក្រស័យទៀតបាននាងគឺជាអំបោតដូចពួកគេដែរនោះវាមិនជាបញ្ហារបស់នេះទេទុកឲ្យយើងជាអ្នកទប់ទល់ដោយខ្លួនឯងក៏បានដែរអ្នកមីងនិងប្អូនចដូនមួយរបស់ខ្ញុំពួកគេទាំងពីរអ្នកគឺជាមនុស្សតែខ្ញុំគឺជាអស្វាខ្ញុំទទួលបានឈាមជន់នេះពេលលាយរបស់ខ្ញុំដោយប្រឆាំងទៅនឹងឆន្ទៈរបស់ខ្លួនឯងបើអញ្ចឹងហេតុអីបានជានាងមកព្យាបាលខ្លួនឯងជាក្រៃនាងជាដុកទ័រដល់ល្បីម្នាក់ដែរថាខុសពេលហើយខ្ញុំធ្លាប់ឲ្យមិត្តភក្តិខ្ញុំមកពាក់ព័ន្ធវាពិបាកណាស់ប៉ុន្តែដែលមានអ្នកមកជួយមានការតាមចំណីទើបអាចរំរស់ជាមួយនឹងមនុស្សបានតាមចំណីចំណីស្អីទៅគឺតាមសត្វសត្វគ្រប់ប្រភេទពេលលោកប៉ារបស់ខ្ញុំស្លាប់ទៅគាត់ជំនួសកន្លែងរបស់អាប៊ីបន្តកិច្ចការគ្រប់យ៉ាងពីអាប៊ីគាត់ទទួលការព្យាបាលពីខ្ញុំនិងម៉ាក់របស់ខ្ញុំគឺខ្ញុំទទួលបានគ្រប់យ៉ាងពីគាត់ខ្ញុំនៅចាំជានិច្ចជនសង្ស័យត្រូវបានរត់គេចេញពីកន្លែងនោះគឺមានលោកម៉ាកូលអាកូរីនិងកញ្ញាអាឡេសិនត្រាបាឌីរីលគឺត្រូវបានគេប្រទះគញ្ចឹងក្រោយនៅឯភូមិនីកាឡាសលោកអភិបាលគាត់នឹងជួបរវល់កន្លះលានបើសិនជាអ្នកណាចាប់ជនល្មើសទាំងពីរនាក់បាទយប់នេះអត់មានអ្នកដំណើរជិះទេណាបើអញ្ចឹងយើងទៅភូមិនោះដើម្បីចាប់ពួកគេទាំងពីរតែម្ដងទៅណាអើយណែយំទើបទទួលបានទូនីតិលថតដោយកាមេរ៉ាសុវត្ថិភាពលោកបើកមើលមើលមែនហើយលោកជេងផលិតមើលទៅនេះគឺជាភស្តុតាងពិតប្រាកដដែលពួកយើងហ៊ានធានាអះអាងផងដែរពីលោកអ่ะខ្ញុំមកពីផ្នែកអសតចំណេះហ่าលោកឆាប់ដល់លេខខ្ញុំទៅលោកប៉ូលីសឃើញទេមើលនេះមើលអូនេះជារូបភាពសម្ដែងកុនខ្ញុំឲ្យលោកយករូបភាពពីកាមេរ៉ាសុវត្ថិភាពបន្តប៉ុន្តែលោកអាតកានេះជារឿងពិតដែលបានកើតឡើងហើយនេះជារឿងពិតលោកមើលឲ្យច្បាស់ទៅមានខ្ញុំហើយនឹងម៉ាស្ទ័រនៅទីនឹងដែរលោកអាតកានឹងស៊ីជីមិនមើលស៊ីជីទេគឺរូបភាពវីដេអូតត្រូវហើយនេះមើលចុះនេះលោកមើលច្បាស់ទៅលោកឯងមើលច្បាស់ទៅឃើញទេទូរស័ព្ទខ្ញុំអាចបណ្ឌិតបែបនេះបានតសូមជួយលោកអតិការួមជាមួយនឹង Justin Midi មើលអត់ដូចរឿងពិតណាលោកអតិការចាំចាំធរដល់លោកអតិការតិចទៀតផងណាតឹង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 ពេលទៅខ្ញុំប្រាប់ឲ្យដើរដើរមកមុខមកណាយល់ដែរទេដើរមុខមកមុខត្រង់យល់ហើយអូខេ Action អដើរមកអើយកុំអល់ឲ្យលោកអតិការជុំតាន់បានប្រាប់ឲ្យធៀមផងណាឲ្យចុះមិនក៏មិននិយាយទៅបាទលោកអលិសាជមកខ្ញុំចុះបាច់បាញ់ស្ទះបាទទូលោកអតិកាខ្ញុំក៏ធំនៃសិល្បៈដែរខ្ញុំប្រាប់សំទូលោកអតិកាអូខេអូខេបដងទៀតដងទៀតពីដងមកដងទៀតធ្វើបាល់អស់អូខេឥឡូវចាប់ដើមដាក់ដៃលើស្មាគ្នារបស់លោកហើយចាប់ដើមសម្ដែងអាការៈសង្វឹងស្រាចាប់ដើមគាត់បើដៃតាគាត់បើលេខបាល់អស់សម្ដែងបាល់អស់ដាក់ដៃសម្ពូលដាក់សម្ពូលអើសង្វឹងចឹងអ្ហាអូយអោនមើលលើអូស្រែកផងស្រែកអាកុបេអូសម្ដែងល្អល្អល្អមើលមើលមើលឲ្យខ្ញុំនិយាយល្អទេនេះអុយហេនេះនេះត្រង់នេះល្អមើលម្ដងទៀតហ៎នេះនេះអូយអូអេអូបច្ចេកទេសសម្ដែងមែនមែនហើយគ្រាប់មានទីមែនទេមើលចាប់គ្រាប់មីស៊ីលមែនទេលោកមែនទេអូយមើលគ្រាប់មីស៊ីលមែនទេចាប់មកផ្លែមនុស្សដែលវាយប្រហារមិញនេះពួកវាមិនមានគ្នាគ្នាទៀតទេខ្ញុំមិនដឹងទេតែសង្ឃឹមថាអញ្ចឹងទៅចាយើងអត់ប្រកាសទេនេះរកមើលឲ្យសពយើងត្រូវតែចាប់ពួកវាទាំងពីរកុំឲ្យពួកវារត់ឲ្យសោះណាហេតុអីឲ្យចុះមនុស្សអំបោដូចជានាងនឹងមិនមានទៀតទេតើមែនទេខ្ញុំមកពីក្រុមជាគេក្រុមអស់នោះមានឈ្មោះថាគឺឈ្មោះមរមន្តយ៉ាងម៉េចពួកគេម៉ែនេះនោះអើនោះតាហ្នឹងហើយចូលទៅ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 ហ្នឹងតាឈប់ព្រៀមចូលទៅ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 ច
ខ្ញុំច្បាប់ខ្ញុំចង់ដឹងថាពួកលោកហេតុអីបានជានរគ្នាតាមពីតែខ្ញុំចឹងថាតើប៉ោប៉លីសជាមួយនឹងពួកយើងភ្លាមទៅពួកយើងធ្វើស្អីខុសទៅអ្នកទាំងពីរជាជនល្មើសយើងមិនជំនុំទេបើចង់បោះចិត្តពីនេះទៅខ្ញុំមិនតែណាចាលោកទីពួកយើងមិនជំនុំអក្រក់នោះទេណាមិនបាយយើងមកបាយទៅណាទៅតែចិត្តសន្តិអ្នកទាំងអស់គ្នាខ្លួនគ្នាដើម្បីប្រាក់គឺខ្ញុំមិនបានធ្វើស្អីខុសនោះទេណាឥឡូវខ្ញុំគួរតលាសិនណាចុះតើខ្ញុំអានណានណានបានអេហៃបែបែបែអាយអាយចាំពីចោលភ្លៀងទៅបើដែរចាំចោលចោលចោលខ្ញុំយឺសិនទៅពួកគេសាជាមួយគ្រូសាររបស់អ្នកអសោះណាពួកគេនឹងសម្រាប់អ្នកទាំងអស់គ្នាមិនខាននោះទេពួកយើងមិនចង់ឲ្យមាននរណាស្លាប់នៅទីកន្លែងនេះទេមិនចាប់បាយបន្លាយពួកយើងទេពួកយើងទេបើដែរខ្ញុំមកពីនិយាយលេសសើចទេអត់មាននិយាយលេសសើចទេសិតតែរបស់ដែលគេចោលចិត្តទាំងអស់បើគេឃើញគេច្បាស់ជាហើយពួកក្មេងជាមិនខានទេចរាយោនេះជាប្រពន្ធរបស់យើងឯហេតុប៉ាប៉ោប្រពន្ធរបស់យើងហ៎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 ហ
្របណាខ្ញុំក៏មានក្របបាយដែរឆាប់ហើយមកឆាប់ហើយមកខ្ញុំនឹងដោះកវលចេញពលលុចចង់បានមែនទេខ្ញុំខ្ញុំលេងមែនទេអូអូចៃមកគេចង់ឃើញទេមែនហើយចង់សាច់មើលចាំគេចាំគេចាំអូចូលចូលចូលលាចូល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 ចាំគេលាឆាប់តាមទៅឆាប់តាមទៅស្អីគេនោះតាមទៅស្អីគេអូយស្អីគេចេះតាមទៀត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 តាមទៅអេស្អីគេលោកបលីលោកបលីដល់លែងខ្ញុំទៅលោកអើយលោកបលីព្រះអើយព្រះអើយលោកអធិការលោកបលីលោកអធិការណេសើច្បាស់ជាត្រូវគេស៊ីទាំងរស់ពួកយើងត្រូវចឹងក្រោយយកជួយផងលោកជួយយើងឬក៏មិនជួយខ្ញុំសួរថាលោកជួយឬក៏មិនជួយហ៎បានបើសិនជាលោកមិនមកទេខ្ញុំនឹងសម្លាប់មនុស្សនៅក្នុងគុកនេះណាជួយផងមានគេចង់សម្លាប់ខ្ញុំគេចាប់បាច់ខខ្ញុំហើយជួយផងលោកពលីជួយខ្ញុំផងយើងនឹងសម្លាប់ឯងឯងបួងសួងឲ្យហើយទៅយើងនឹងបញ្ចប់ជីវិតរបស់ឯងខ្ញុំដាក់ដង្ហើមរួចទេយើងនឹងសម្លាប់ឯងសេះថោកទៀបឲ្យងាប់ទៅយើងនឹងសម្លាប់ឯងទៅយើងនឹងសម្លាប់ឯងឯងដាក់ដង្ហើមរួចមែនទេឯងចង់ងាប់ទីនេះហីបើគឺខ្ញុំបរិយឯងជិះនោះយ៉ាម៉េចជួយផងដល់លែងខ្ញុំទៅវិញទៅជួយលើកឲ្យតែមើលកុំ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 ឈប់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 អើចាកោយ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 ไหวเสียไหวได้โพดโอ้ยรอนะโอ้ยรอไปเต้นอย่าไปยืนยืนขึ้นเฮ้ยไอ้โกรธรุมเรียงไหวเออยกดักลุยจ๋อดาลูกบลีกินบ่เบิดชิมนุษย์เด้ไปกี่เต้เอ้ยไปเต้ไปเต้โอ้ยอ่อนนะเอ้ย
មកជួយគ្នាជួយគ្នាមកមកឡែកមានឈាមហូររបស់នោះមានយកមកចាប់ខ្លួនទេនៅក្នុងបន្ទប់របស់យើងឯណោះខ្ញុំត្រូវការស្រាមជ្ឈលនិងអំបោះបានចាំយើងយកមកអានណាលោកវិសាលមើលនេះគេមានរបស់នេះសែនចាមកក៏ខ្ញុំគេចូលខ្ញុំឲ្យមកមកលោកនេះគេចូលក្នុងមកចិត្តរួយហើយណាស់ស្ងៀមចិត្តរួយរាល់ហើយអើអើអើមិនទៅគេទៅជិះអញ្ចឹងមិញឯងមិនមែនអញ្ចឹងទេបាទហើយខ្ញុំធ្វើដែរធ្វើដែរអូស្អីក្នុងវត្តថាខ្ជាចោលព្រាមបាទមិនអញ្ចឹងទេយកទឹកញាត់មាត់ឯងនិយាយមកថាពួកឯងនិយាយពួកអាស្វាឲ្យឆំជួយកាសពិនមកខ្ញុំត្រូវបានគេបញ្ជូនទៅពិនិត្យមើលនៅឯមន្ទីរពេទ្យអានសូលាន់តម្រោមខ្ញុំដឹងខ្ញុំទទួលនៅបញ្ហាទាំងអស់នេះពួកគេខ្ញុំហៅរបស់ច្រើនណាស់បើចង់ដឹងខ្ញុំអាចនាំទៅទីនៅកន្លែងនោះខ្ញុំស្គាល់ទីនោះច្បាស់ណាស់មកកាប់បកលនេះគឺជាកាដល្អរបស់យើងម្ដងហើយអញ្ចឹងយើងបានឡើងតំណែងមិនគាត់ជាបានឡើងតំណែងហើយនោះដែលទៅពីទៅចប់ហើយបាត់ទ្វារផងហើយកុំភ្លេចជូនពរឲ្យពួកយើងទទួលជ័យជំនះដែលយើងប្រឆាំងជាមួយនឹងអាសត្វអរងចាំបងយូហើយមកកុយទីបំផុតពួកជាង3នាក់បានជុំគ្នាហើយសិស្សស្ដាប់ជាយិតពេលហើយអាស្រស្រន់តិចទៅជីណូមានធ្វើលំហាត់ហើយនៅគ្រប់យ៉ាងនៅក្នុងកបោបហើយមើលឲ្យច្បាស់កុំឲ្យមានផ្លេចអីឲ្យសោះហើយចុះឯងវិញមើលចុះមិនខុសពីប៉ារបស់ឯងនោះទេហ្នឹងណាយកថ្លើមពវៀនខ្លះទៅអូល្អណាស់ឯងមិនខុសពីប៉ាឯងទេនេះយ៉ាងម៉េចពេញចិត្តទេយើងមានទឹកដោះគោការ៉ាប៉ៅមែនហើយមួយទៀតសម្រាប់តាមផ្លូវតាមសបាយចុះណាជីណូកុំឲ្យយឺតទៅសាលារៀនជួយហុចសាំងវិចឲ្យម៉ាក់តិចតែលោកយ៉ាងម៉េចហើយបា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 យសំណាងអអរុនសួស្ដីអាឡេកកំពុងតែឃ្លានផងគួរឲ្យស្រឡាញ់ណាស់សម្រាប់ពួកយើងក៏ដូចគ្នាដែរណាអាឡេកមកញ៉ាំជាមួយគ្នាមកមិនអីទេសុំជួយញ៉ាំចុះនេះច្បាប់បបមីមានប្រសាសន៍ថាគាត់នឹងហៅប្រជុំប៉ុន្តែតេតតឹងនឹងពួកគេអត់បានទេតាំងពីជុំមិញមកលើតែយើងតេតតឹងទៅរកតារៀមច្បងវេរិនដែរគាត់មិនបានចូលរួមទេគាត់ប្រាប់ថាអញ្ចឹងនឹងគោរពថាសំណងនៅទៅហើយដែលគាត់មិនស្លាប់លោកពូកុំអាចសរុបអីព្រោះអីយើងមិនតាន់ដឹងច្បាស់អ្វីនៅឡើយទេណាខ្ញុំមិនដឹងទេខ្ញុំចេះតែមានប្រភ្នូលមិនសូវល្អសោះចាំបើសិនជាគាត់នៅខាងដងវិញនោះពេលដែលគាត់មកដល់ទីនេះយើងគួរតែដឹងទេអាឡេសយើងនៅមានបញ្ហាតិចតួចមកកោយត្រូវតែទៅទីនោះមុនពេលគូប្រកួតមកដល់មិនអីទេចាំខ្ញុំបញ្ជូលប្រាប់គាត់ឯងប្រហែលជាបានដឹងរឿងដែលកើតឡើងនៅឯពូលូប៉ាន់តាន់ហើយពួកគេកំពុងតែស្រាវជ្រាវនៅតំបន់ក្បែរក្បែរនោះដោយសារតែពួកមនុស្សនោះណាទៅបីជាពួកគេនៅខាងយើងឬក៏អត់យល់អមផារបាយត្រូវតែទៅហើយវាគ្រោះថ្នាក់បំផុតបើសិនជារឿងច្បងវ៉ារិនតាក់ទងទៅគេនៅទីនេះមិនអីទេឯងមិនមកទេអេលោកយាយលោកយាយគឺស្វាមែនទេលោកល្មិចហ្នឹងតែខ្ញុំមើលទៅដូចជាផ្លែស្វាយទៅវិញទេយាយទៅហួរទៅប្លាញ់ខ្ញុំត្រូវការស្វាយហ្នឹង20រៀលណេះយកទៅ150អស់150ងុនដែរតើអស់ប្រមាណយាយ
បើស្រុបទាំងអស់នឹងវា170សូមទោសផលលោកយាយលោកកោគ្នាទាំងអស់ទាំងមងហើយនេះខ្ញុំមានតែ45ឲ្យថែមនេះមួយទៀតបានទេអរគុណ45នឹងទុកខ្លួនឯងទៅអើយេប៉ូលីសដោយពួកលោកតែចុះរកឲ្យងាប់បាត់អើអុយអាយយកមកធ្វើអីសម្លាញ់អឺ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 ម៉ោនណែអឺលោកយាយអើឃើញទេអើយើងធ្វើយើងឃើញច្បាស់ណាស់បាត់យើងធ្វើហើយរបៀបអើអែ20នេះយកទុកវិញចាត់ទុកថាមិនបានឃើញអីទៅចុះណោះបាទហើយអមនេះដល់ស្ងៀមសាអានេះទៅមកកុយឆាប់ឡើងរត់ចេញពីទីនេះទៅខ្ញុំមិនទៅណាទេលោកឆាប់ចេញពីទីនេះទៅកុំខ្វល់នឹងខ្ញុំអីកុំខ្វល់ពីខ្ញុំអីខ្ញុំប្រាប់ថាខ្ញុំមិនទៅណាទេខ្ញុំរង់ចាំនៅទីនេះមកកុលនិយាយអស់ស្ដាប់អញ្ចឹងមកឆាប់ងើបឡើងឆាប់ទៅឡានចិត្តចាញ់ហើយណាអញ្ចឹងតើមុនខ្ញុំទៅខ្ញុំចង់យករបស់ដែលគេត្រូវការឥឡូវយល់អត់ទៅយកឲ្យខ្ញុំព្រះហើយលោកគឺមកកអយអីហ្នឹងមកឲ្យមកចំពោះជើងផងមែនទីអូខេមកកុយកុំណាមកកុយថាប់សម្រាប់ខ្ញុំទៅសម្រាប់ខ្ញុំទៅមកខោសម្រាប់មកណៃលោកចាំតណាណៃលោកចាំមិនហើយនេះគឺអ្វីដែលកើតឡើងដោយសារតែយើងមិនបានរួមសាមគ្គីគ្នាការអភ័យទោសគឺជារឿងងាយភ្លេចអស់ហើយមែនទេនៅអ្វីដែលគេធ្វើដាក់ដូនតាយើងចំពោះអំពើរបស់យើងតែយើងអត់ដឹងថាគេជាមកកុយទេអត់ដឹងទេយើងអត់ចង់លឺឈ្មោះនឹងទៀតទេរឿងនេះមិនតាក់ទងជាមួយនឹងមកកុយទេជាពិសេសគឺអ្វីដែលបានកាត់ឡើងពូលោកប៉ាន់តាន់នោះអ្នកស្រីដឹងច្បាស់ហើយថាជនក្បត់គឺដងទេជាអ្នកធ្វើយើងអត់ខ្វល់ពីហត់ដកទាំងអស់នោះទេឬប្រហិតប៉ុន្តែគេត្រូវទទួលទោសចំពោះការស្លាប់របស់រៀមច្បងយើងយើងត្រូវសងសឹកលោកស្រីនៅខាងពួកយើងឬក៏ប្រឆាំងជាមួយពួកយើងត្រីឆ្លាបទោះបីជាវាមិនបានភ្លក់រសជាតិមនុស្សក៏វានៅតែជាឆ្លាមដែរអេអីស្អីគេនឹងអូនការត្រៀមទុកមុនគឺជាការល្អខ្ញុំមិនចូលចិត្តធ្វើឲ្យមានការភ័យផ្អើលទេអើយនេះយើងមានអាវុធការពារខ្លួនហើយមកខ້ອຍនៅណាអើសំផ្ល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 ើនេះជាឧបករណ៍របស់ខ្ញុំលោក Sinister មែនហើយខ្ញុំជាអ្នកប្រាប់ Benji សេគីគេនឹងគឺជាអាវុធប្រឆាំងជាមួយនឹងពួកអាស្វាខ្ញុំមានគ្រប់យ៉ាងដើម្បីទប់ទល់ជាមួយពួកអាស្វាមែនទេពិតមែនហើយអូមកកុយមានរឿងអីនឹងមកខុយឲ្យមករសិនមើលថ្ងៃនេះខ្ញុំបានជួបនាងនេនាគី
វរិននាងឈ្មោះវរិនខ្ញុំមិនបានតស៊ូទេដោយសារតែខ្ញុំនឹងទុនខ្សោយពេកបើអញ្ចឹងយើងនៅរងចាំស្អីទៀតនៅចាំស្អីទៀតខ្ញុំនិយាយទៅខ្ញុំគ្មានវិធីទេបើអញ្ចឹងបានអ្នកណាទៅទៅជាមួយពួកអាស្វាហើយយើងត្រូវទៅទៅជាមួយគេពួកគេមិនអាចគ្រប់គ្រងលើពួកយើងបានទេហេតុអីទៅចុះបងដឹកឃើញកម្លាំងរបស់ពួកស្វាទេក្រែងបងគិតថាវាក្រាន់តែជាហ្គេមប៉ុណ្ណោះពីមុនមកយើងរស់នៅប្រៀបដូចជាឋាននរកអញ្ចឹងខ្ញុំមិនយល់ពីចិត្តរបស់បងសោះឡើយខ្ញុំកំពុងតែនិយាយអំពីរូបរាងពិតរបស់ពួកស្វាពួកស្វាដែលជាជួចឈាមមនុស្សប្រៀបដូចជាខ្លាយ៉ាងអញ្ចឹងយ៉ាងម៉េចតាមពិតទៅយើងមានសមត្ថភាពលើសពីកម្លាំងខ្លាទៅទៀតពីព្រោះថាខ្លាវាសម្លាប់មនុស្សវាបានស៊ីតាមក្រោយក៏ប៉ុន្តែពួកស្វាទាំងអស់នោះគេច្បាស់ជាជួចឈាមមនុស្សជាទីស្រឡាញ់របស់យើងរហូតដល់ខ្សោះឈាមទៅជាសាកសពមើលមិនយល់ទេបន្តមកគេសើចចំហដាក់យើងទៀតបងដឹងថាហេតុអីដែរទេដោយសារតែយើងស្ថិតនៅក្នុងការអស់សង្ឃឹមចង់បានបែបហ្នឹងមែនទេប៉ុន្តែត្រូវចាំមនុស្សនៅពួកស្វាអស់នោះមិនអាចរួមគ្នានៅក្នុងលោកបាននោះទេទុកឲ្យពួកអាចារ្យអស់នោះវាដោះស្រាយចុះយើងនៅទីនេះក៏បានខ្ញុំត្រូវក៏មកឈុតទៀតវាមានលេខសិទ្ធិមនុស្សសំបីតកូនក្មេងក៏លោកមិនអត់អានអាចដែរមនុស្សគ្មានបេះដូងលែងខ្ញុំទៅប្រាប់ថាឲ្យលែងខ្ញុំទៅក្លានខ្លួននេះប្រហែលខ្លាំងណាស់ហើយសាច់នេះខ្ជិលគួរឲ្យស្រេកឃ្លានដូរមកនេះអេអ្នកម៉ែរីរីដែលបានជួបគ្នាម្ដងទៀតកុំចូលចិត្តឲ្យសោះជំហានដំបូងប្រាប់យើងឲ្យច្បាស់មកថារៀមច្បងរបស់យើងអ្នកណាគឺជាអ្នកសម្លាប់ទៅពួកយើងមានគ្នាច្រើនពួកគេកំពុងតែសម្ដៅមកទីនេះបិទមែនគេមកទីនេះមែនហើយចុះពេលនេះពួកគេណែណាខ្ញុំចង់ឲ្យពួកគេមកព្រោះយប់នេះយើងត្រូវការសាច់ច្រើនហើយអ្នកម៉ែនឹងដឹងថាពួកគេចូលចិត្តសាច់ពួកអស្វាពេលព្រោះគេជាសាច់ដែលមានសក្តានុពលអស្ចារ្យព្រោះជាតិក៏ជាប់ចិត្តយើងផងណាឯងកំពុងតែបំពេញទៅនឹងច្បាប់របស់ឪពុកឯងហើយពិសេសគឺមនុស្សអស្វាទាំងអស់នោះដើម្បីជាការអបអរជោគជ័យនៃទីក្រុងរបស់យើងក្នុងនាមជាទីក្រុងដ៏ស្រស់ស្អាតបំផុតនៅក្នុងម៉ាត្រូលមីទីណាឡាយើងនឹងមានប្រគំខនសឺតនៅឯផ្លាសានៅយប់នេះមានទទួលចំណីអាហារដែលគិតថ្លៃសូមកុំភ្លេចអសននៅក្នុងរាត្រីនេះជាព្រឹត្តិការណ៍លក្ខណៈគ្រួសារនាំកូនចៅដើម្បីទៅទទួលទានប្រហិតដែលចេញពីរោងចក្ររបស់ដូងនេះគឺជាព្រឹត្តិការណ៍ដ៏ចាំបំផុតប្រហិតរបស់ដូងក្រែងថាមានតែរោងចក្រយើងទេឥឡូវមិនក៏គេមានដែរហើយចាប់សិនយើងត្រូវការរំលឹកប្រាប់ពួកគេយំហើយគិតថាពួកគេនឹងជួយយើងទេយើងមិនអាចឲ្យក្មេងចំនួនក្រោយខ្លះជាអាស្វាងនោះទេមានតែពួកយើងពីរនាក់ទេដែលចង់ជួយនោះយ៉ាងហោចណាស់ក៏មាន3នាក់ដែរតែអ្នកផ្សេងគេមិនចាប់អារម្មណ៍ទេបើអញ្ចឹងអ្នកផ្សេងគ្មានទឹកចិត្តជួយពួកយើងទេហីមែនទេហ៎មែនទេមានតែយើងទេដែលមានទឹកចិត្តអ្នកផ្សេងគេមិនចាប់អារម្មណ៍ទេទោះឲ្យពួកគេស្លាប់ទៅចុះយើងមករារាំងពួកគេមិនឲ្យទៅផ្លាសានោះបានទេយើងអាចទស្សកាត់មិនឲ្យប្រហិតនោះចេញមកដល់ទីនេះបើថាចាឯងឆាប់បើកអ៊ីនធឺណិតមើលមើលសាច់ប្រហិតដូចម៉េចចាយើងអរគុណណាស់ឯងសម្រេចចិត្តហើយហ៎អូមកដល់ហើយមកដល់ហើយអើទីមកផុតមកដល់កន្លែងហើយចាំមើលមើលវានៅណារត់ថល់ខ្លួនទីមកផុតខ្ញុំមកដល់ហើយដឹងហ៎ចាស់ស៊ីនមនីនៅណានៅណាបើសិនជាមិននៅក្នុងក្លៀបទៅបើជានៅក្នុងឡានទីធ្លាខាងក្រោយចាស់ស៊ីន
Ôi, tôi chăm đi. Nhưng bạn chỉ thả. Nhưng rong đáy bánh đền nà khi bị môn màu tía. Nhưng đôi chỉ biết ả rong phây phây mấy đăng. Được rồi, dì em nó không lý sao cho bố yên à. Và bố ai nơi nà. Chạm chênh mà. Bố ai từ lòng bốt ở hơi. Chênh mà. Cứ ấy. Cứ ấy. Dạ mấy. Ai chỉ bắt bố xóa. Bảo tờ anh đi. Anh nào mất phía anh. Môi tôi được phi. Anh kia tích nà. Bánh tờ ở bánh hà đi. Bánh tờ dục kê tử dù. Chà xin nà. Bánh nôm tờ khát khó với chân cá đầy tờ mỗng. Vậy đầy ngọp có lo mà giang đây. Mò trốn mò trốn mò trốn mò. Trốn ở xung. Chặt cá được. Trốn mò trốn mò trốn mò. Mà dùng lá nhờ. Trốn mò trốn. Trốn. Bà đây. Phi tôi phi. Mò trốn mò. Trốn mò trốn mò trốn mò. Justin ơi, nhìn tôi không ai chạy mà ơi. Thật sao, còn phong tết phê đàn này mà tạm lời hai. Đó là, chụp. Mà đàn hai, rụi hai. กอมเพล็กทารุพังนะเอ้ยบักลานประหยัดประหยายนะประหยัดผลิตพองจ้าลือได้ตีบักยังตะตุกอะไรโจโจเลยบักลานประหยัดประหยายพองตกอักขมตบตัวจมูกนักอักขลามนุเอาไปจูบสำไรฟิจจอลเถอะใครเฮยนึกเงินเตะปูยืนกูจะโจตามเพล็กกลายวิ่งอัดตีมันไอตีโจเตอร์ไอ้ชื่อกลายระบอบพวกจัสตินมานี่อ่ะชีวิตยังถอยจับไปอ่ะเต้มาซากาซาไอ้เจ้าจะลองให้นี่กรณ์แต่จะการจับประเด็นบนนอตีเยอรมันจัดสวากุมเบรบรอดโดยเจี๋ยบูนิสวาจิโออัสกินาโดมาดอลเป็นนี่คือมินจัสตินมานี่มาคาสกาดเฮ้ยไอ้จะสลับให้ไอ้เนี่ยใครจะเชื่อประหารเฮ้ยยามนาก็โดนจัสตินะมีเหืองมวยจะกินติยุบานสลับหนึ่งขบายไอ้เนาะดอกสายจอบไปวิ่งหน้ากดดังไงบนนักยมเลียดดำนาวจงคอยอ่ะเมียนเฮืองมวยไอ้กูดดังดื้อท่าปะปนไอ้เนี่ยเมียนจัดกายสบายหนาวโย่ยังไม่ชื่อที่สำลันบอลบอลชิสติสโรลไลน์ก็ยังมามาจุบๆคลีขนมอะไรเนี่ยนำมาเชื่อสักใครพิบในไงมรณะออกกันคลังนั้นได้บรรจุรูปจะบ่อยเจอในขนมหยกนี่สำหรับโอกาสเราสันทรีดีเหมือนนี่เนี่ยแต่ละชิพิบิเซระบอบไปเยอะแต่ไม่พิบิเซมวยติดในขนมอะไรเนี่ยคือมากก่อนคิดตะก้อซิสติกระบอบสูสีปัดดันวิชาเกตยุทธมเทมพอดได้มาสับจะปูมุกยืดยืดจังได้ยีเปี้ยถ้าออกขึ้นหายรีรีแต่ครั้งการสับ
របស់អ្នកទាំងអស់គ្នានៅក្នុងយុគនេះចាពួកគេត្រាំចោតទៅក្នុងទឹកអំបិលភ្លាមទៅថប់ទៀតមែនតែខ្ញុំអត់មានវេនតាចំណាត់ថ្នាក់អេស្រី30000វ៉ាវល្អមើលដល់អាសវ៉ា 24.7 សុំ3ទៅពេលថ្ងៃនឹងក៏វាអាចពាក់បានអាចយកទៅប្រចាំ 1500 ក៏បានវ៉ាវវាដូចជាគេធួនតម្រូវឯងតែម្ដងហ្នឹងអុយចង់កាត់សក់អីទៀតយើងនាំទៅកន្លែងកាត់សក់ដែលមានវិជ្ជាជីវៈខ្ពស់ណាស់ខ្ញុំប្រាប់បងឲ្យថាគេចិត្តចាត់ចែងហើយមិនបាច់មានពួកយើងក៏បានដែរតែបងមិនស្ដាប់បិទមាត់ទៅបានទេមិនចេះគិតទេឲ្យមកសង្ឃឹមថាចូលអានតាកតងនឹងប៉ូលីសមកខ្ញុំយកចំធុវ៉ាត់អីខ្ញុំមានរោគទឹកនោមផ្អែមផងមកកអើយធ្វើអ្វីមួយយ៉ាងទៅមកកអើយធ្វើមិនទៅលោកអើយចាំមកកដៅឲ្យតែចាក់ចេញពីទីនេះបានរលេចមាសទាន់សម័យហើយជាងនេះទៅទីគឺយើងដឹងអំពីរបៀបពីព្រះអតិរិយនីលកានេះអាចបបាំងផ្កាយបានទៀតផងបើសិនជាមិនប្រាប់វិតាហើយចុះពុកមាត់វិញខ្ញុំអាចឲ្យបានទៅប្រតិយោជន៍បិទពីលើទៅបានហើយញញឹមមួយមើលអឺសប្បាយចិត្តទេគឺយើងជាមនុស្សគ្នាដែរមុននឹងខ្ញុំខ្លាចជាហត់ដងអូអាយ៉ាអាមុននឹងខ្ញុំខ្លាចជាហត់ដងខ្ញុំសុំចែករំលែករបបកំភើញ31វត្ថុនេះប្រចាំអាយ៉ាទៅនឹងរូបមន្តរបស់ពួកអាសវាស្ដាប់ឲ្យច្បាស់ណារូបមន្តនេះប្រចាំនឹងអាសវាអូពួកអាសវាគឺធំខ្លាំងប្រហុកស្អីបានទេបើកាលនោះគេសង្គ្រោះគ្រួសាររបស់គេមិនបានផងមិនសង្ឃឹមថាគេអាចជួយយើងបាននៅពេលនេះព្រមច្បងឈប់និយាយទៅគឺលោកស្រីអីដឹងសម្រាប់គ្រួសារខ្ញុំខ្ញុំនៅសម្រាប់លោកស្រីអីវិញហើយគេនិយាយថាម៉េចហ្នឹងអាមនុស្សល្ងង់មិនមែនធ្វើដំណើរមកទីនេះដើម្បីស្លាប់ទេមែនទេយើងគួរណាស់តែសម្រាប់ឯងតាំងពីថ្ងៃនោះមកម្លេះបិទមាត់បន្តិចទៅបានទេអើកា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 ឯងសំណងណាស់ម៉ាកុយអរគុណហើយដល់ឯងមិនបានយកយើងទៅបូជាកូនរបស់ឯងវាមានរសជាតិឆ្ងាញ់ណាស់សាច់ស្រស់រសជាតិឆ្ងាញ់ព្រមច្បងឈប់និយាយទៅយាយចាស់បើយ៉ាងយើងសម្លាប់ចោលនេះយើងក៏ចង់ដែរគេយកបោះធ្វើប្រហែលបោះស្ដាយសម្រាប់អូនឯងអភ័យទោសបងប្អូនបងប្អូនអាចជួយអូនឯងបានតែឡើយនោះទេព្រះអើយឈប់និយាយទៀតទៅសូមអភ័យទោសខ្ញុំផងបាទថាឈប់និយាយទៅที่ประจับดิAh!
ែនឹងមកកយនោះហ៎ពួកគេមិនអីទេយើងត្រូវបញ្ចប់គេបាននេះឆាប់ឡើងឡើងមកលឿនឡើងចុះសិនយកឡានបលិជីម្ដងមើលអាលីមុកបើតាពុកវាធាន់ទៅហើយចង់សិតជិះបោះគេស្លាប់តាគិតយ៉ាងម៉េចទៅហ៎បងទៅដល់គេយើងធ្លាប់បើឡើងម្ដងវើយយើងនៅក្មេងយើងមិនទាន់ចង់ស្លាប់ទេបងស៊ីបើហុកខ្ញុំយាយដល់ស្គៀបដល់ស្គៀបអរទេឈប់ចាប់ហើយប្រកាសឈប់ចាប់បោះគេចាប់បោះគេឈប់យាយយើងទៅតាមនៅប្រមុខឡានរបស់បងទៅចាប់ហើយទៅពាក់ឡានទៅThank you.
Đồ xin một bóng thịt. Good đồ xài. À linh bóng. Ê ủ ai này đó. Bằng hai khuôn là chạp láng mà. À lươn. Anh sẽ hát đôi chìa mà đồ sợi. Anh xin liền mua ấy. À mắc cười. Mắc cười ấy. Anh bất kỳ sợi mà đẹp. Ai đang đi? Bài mình chọn tới chơi bài mình đi nó. Ai mà rung đá cho mỗi chơi bài. Ai nâng bán khăn lăng để cà phim một. Thả mấy. Ai đi chơi thả mấy. Chứ mình chọn tu ạc rõ đôi ai đi. Xâm đấy ai nè. Sợ xâm trên nhạc khá là hạt mấy ạ mặt cười. Đó bắn tới tôi bây giờ đã cả đời. Ai cả thứ thằng ngốp được đàn nâng. Tại muốn biết ai ngốp. Nhưng sớm là giúp cho mọi ai. Rồi giúp ai ở chết. Chỉ muốn ám ác hỏi khá đi. Dân sắp tay cho nhạc là hàn mà coi. Bởi mình chỉ hình ngốc cả tập giết cho bởi viên. Ở đó thì một phút này. Môn anh mà đó tình ý miên phụ ác vang tí. Chương ác cầm xạ tí. Bộ viên tất cả cho lưu nổ hơi. Lúc bố, dân trai căng kết tí chú. Lúc xa chương chỉ lúc xa phải đẹp bởi rõ. Dân trai căng kết tí chú. Dương mà cho chanh ấy tí. Dương
มากอยยืนสมาคุยหายมากอยมารันนะป้าใส่กันนะมาก้อยเฮ้ยอันแล้วนี่ชินอันนักดีมามานะเจ้าโอ้ยสังหารนะโอ้ยสังหารเม้นมือจอโอ้ยระสาบนะระสาบนะไอ้เกคำยืงไอ้มาไปนะอันละเอิดฮะอาละอดมาสบเอาหมวยบักกี้เอ้ยรำเพิบนะเนาะรำเพิบนะอุ้ยเกยคำเตียดเฮ้ยเกยคำขยมเตียดเฮ้ยเอ้ยคำเตียดเฮ้ยอุ้ยเอ้ยคำเตียดเฮ้ยสนี่ป้าสมกุลกรมพระสมกุลกรมทมดังกระได้ได้มันบานสกอลมาระบกกรมปันตายกรมกรมมาดอมไปซะป้านังพระดอลเอากรมกรุบช้างจินจำใบใบกรมมาบานหล่อยังไม่นะเอ๊ะชกสันชกสันยังเตือนบอมไปสกีเว้ยกรมชกานิงกูอายสลังนะกูไอ้สลังเชียงอีมองหอกมนต์ตะตีดมาเออตึมนี้คล้ายกับมันโปขมิ้งไงตราปัดแมนไหนเอออากูจกายไอ้ตัวรุ่นเลียสบายโจนะต่อเมื่อกี้พอกีป้าปะกุลไอ้หายไอ้กูจะสบายจมูกวิตนะป้าจะจำขังตราอืมมาจดเถอะมากกี้รวยรอดหายหนึ่งก้มปลายขึ้นเพลงงูตึกเว้ยช่องจับใบเตยแต่บริเวณเกี่ยวเจ็บปลาซอมปลาสปริงอ๋อตระวันแม่นหายสิจีบทอนเลยตกไม้คือสำคัญนะสมเจรุมรมเล็กตกพองราวินาดองเกจิสมาจักดาสำคัญในขนมกรงไอ้เจ้าเมียนในถากรอบยางประตมินเปเบเลียรบวียืงขมิ้นสกดัยสังคมตียืงนังตรรโรลียืงนังรมเลียหน้าไว้ดัดดองบานสังลางเวียนนังรมเลียมุนไปได้ยืงจับดันติดติดขย่มสมทะเนียนในจุ่มปุ่มมุกอ้อกุนเฮยอ้อกุนอ้อกุนเฮยอ้อกุน